បាទប្រិមិត្តជាទីមេត្រីនេះជាសេចក្តីជូនដំណឹងយោងតាមការ live video របស់ KH+New ដែលមានឈ្មោះពូហូននិងឈ្មោះជួនគុន្ធាបានធ្វើការចែកដីជូនប្រជាពលរដ្ឋក្រីក្រដីស្ថិតនៅភូមិរោងម៉ាស៊ីននិងភូមិត្រពាំងធាឃុំតាសាលស្រុកអរ៉ាល់ខេត្តកំពង់ស្ពឺរដ្ឋបាលស្រុកអរ៉ាល់សូមបដិសេធមិនទទួលស្គាល់ដឹងឮលើករណីខាងលើព្រោះការអះអាងរបស់បុគ្គលខាងលើជាដីស្ថិតនៅដែនជំរកសត្វព្រៃភ្នំអរ៉ាល់ដែលត្រូវបានការពារដោយច្បាប់ហើយគ្មានបុគ្គលណាអាចកាប់ឆ្ការទន្ទ្រានឬឈូសឆាយលើដីនោះបានឡើយក្នុងករណីបើរដ្ឋចែកដីជូនប្រជាពលរដ្ឋក្រីក្រគឺអនុវត្តតាមគោលនយោបាយដីសម្បទានសង្គមកិច្ចដែលមិនតម្រូវឲ្យប្រជាពលរដ្ឋក្រីក្របង់ប្រាក់ទេរដ្ឋបាលស្រុកសូមអំពាវនាវដល់សាធារណជនដល់អ្នកទិញដីក្នុងស្រុកអូរ៉ាល់មេតាទិញដីដែលមានបានកម្មសិទ្ធិស្របច្បាប់ត្រូវជៀសវាងការទិញដីលក់ដីដែលមានប្រភពមិនច្បាស់លាស់ជាពិសេសដីដែលស្ថិតនៅក្នុងតំបន់ការពារធម្មជាតិនិងដីសាធារណៈរបស់រដ្ឋផ្សេងៗបើមានចម្ងល់សូមទំនាក់ទំនងមកលេខទូរស័ព្ទលេខ097 75 50 477អាស្រ័យដូចបានជម្រាបជូនខាងលើសូមសាធារណជនបងប្អូនប្រជាពលរដ្ឋអ្នកពាក់ព័ន្ធមេត្តាជ្រាបជាព័ត៌មានថ្ងៃអាទិត្យ13កើតខែចែកឆ្នាំរងឆស័កពុទ្ធសករាជ2567អូរ៉ាល់ថ្ងៃទី21ខែមេសាឆ្នាំ2024បាទប្រិមិត្តបងប្អូនសាធារណជនទាំងអស់សូមមេត្តាជ្រាបព័ត៌មាននេះរដ្ឋបាលស្រុកអូរ៉ាល់បានបដិសេធទាំងស្រុងចំពោះការផ្សាយវីដេអូ live វីដេអូរបស់ KH+New ដែលមានពូហូននិងជួនគុន្ធាគាត់បានប្រកាសចែកដីដល់អ្នកក្រអញ្ចឹងអត់ទាន់មានប្រភពណាច្បាស់ទេហើយការចែកដីនេះគ្រាន់តែព័ត៌មានបានបញ្ជាក់ថាគឺមានការបង់ប្រាក់បាទបង់ប្រាក់ចំនួន$450បាទ$450ហើយការចែកដីនេះនៅក្នុងការឡាយនេះគឺដីនៅកំពង់ស្ពឺនឹងមានចំនួន6,000 ឡូបាទ6,000 ឡូដោយតម្រូវឲ្យបង់សេវា$450អញ្ចឹង $450ច្រើនអញ្ចឹងសូមមហាជនទាំងអស់ជ្រាបជាព័ត៌មានថារដ្ឋបាលស្រុកអរ៉ាល់ចេញសេចក្តីប្រកាសព័ត៌មានបាក់ខ្សែទាំងស្រុងពាក់ព័ន្ធជាមួយនឹងការចែកដីនៅក្នុងស្រុកអរ៉ាល់ជូនប្រជាពលរដ្ឋក្រីក្រសូមបង្កើនការប្រុងប្រយ័ត្នពីការប្រកាសចែកដីនៅកន្លែងនៅកំពង់ស្ពឺបាទនៅខេត្តកំពង់ស្ពឺចំនួន6,000 ឡូដោយតម្រូវឲ្យបង់ប្រាក់សេវា$450ហើយករណីមួយនេះត្រូវបានរដ្ឋបាលស្រុកអូរ៉ាល់បដិសេធហើយរដ្ឋបាលស្រុកសូមអំពាវនាវដល់សាធារណជនអ្នកទិញដីនៅក្នុងស្រុកអូរ៉ាល់មេតាទិញដីដែលមានបានកម្មសិទ្ធិស្របច្បាប់
ត្រូវជៀសវាងការទិញលក់ដីដែលមានប្រភពមិនច្បាស់លាស់ពិសេសដីដែលស្ថិតនៅតំបន់ការពារធម្មជាតិនិងដីសាធារណៈរបស់រដ្ឋផ្សេងផ្សេងទៀតបាទអញ្ចឹង450ដុល្លារច្រើនដែរដូចខ្ញុំអីទីស្នាក់ការកំពុងជួលគេទេបាទជួលគេទេឬ450អីដាក់ផ្លាប់អីហ្នឹងមកហ្មងបាទហើយស្រាប់បើមិនអញ្ចឹងទេទៅផ្លង់ផ្លង់បកគលនឹងចេញឲ្យតែផ្លង់ហ្នឹងផ្លង់អីគេនៅរដ្ឋណាផ្លង់ដីតំបន់អភិរក្សរបស់រដ្ឋតំបន់ព្រៃឈើតំបន់ការពារផ្សេងផ្សេងអញ្ចឹងងាប់បដោយខ្ញុំតែឆ្លោះជាមួយរដ្ឋបដោយអញ្ចឹងប្រយ័ត្នឈ្មួញឈ្មួញទុច្ចរិតគាត់ប្រើល្បិចហ្នឹងគាត់ឲ្យយើងបង់លុយឲ្យគាត់គាត់ឲ្យយើងទៅឆ្លោះជាមួយរដ្ឋបាទឆ្លោះជាមួយរដ្ឋថារដ្ឋតើចេះធ្វើបាបប្រជាពលរដ្ឋណាណាមករឹបអូសដីដីចេះចោះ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 បាទអានឹងសូមប្រយ័ត្នបងប្អូនបាទជាពិសេសមហាជនអ្នករស់ស៊ីទិញលក់ដីភាពស្មោះត្រង់ការទិញលក់វានាំឲ្យយើងចម្រើនមិនដែលនាំយើងអន្តរាយទេប៉ុន្តែតែយើងធ្វើមិនអីមិនប្រកក្តីបាទលក់ដូរកេងប្រវាញ់បាទលក់ដីខ្យល់លក់អីហ្នឹងនាំតែបញ្ហាកើតឡើងដល់ពេលហើយអត់ចាត់ដំណោះស្រាយទេអត់មានដំណោះស្រាយទេចូលលុយបាត់ហើយលុយបាត់ហើយលុយចាយអស់ហើយអញ្ចឹងសូមប្រយ័ត្នណាអានេះជាព័ត៌មានអញ្ចឹងបងប្អូនសូមចែកចម្លែកព័ត៌មាននេះតតគ្នាផងសង្ឃឹមថាព័ត៌មានព័ត៌មានជាលាយលាក់អសរយើងពិបាកអានបងប្អូនខ្លះកំពុងតែបើកបរបងប្អូនខ្លះកំពុងតែធ្វើការអញ្ចឹងសំឡេងរបស់ខ្ញុំមិនព្រោះទេមិនដូចជាអ្នកចម្រៀងមិនដូចជាស្អីស្អាតទេអញ្ចឹងសូមមេត្តាចែកចម្លែកផងព័ត៌មាននេះគឺរដ្ឋបាលស្រុកអូរ៉ាល់បដិសេធក្នុងការប្រកាសឡាយជាវីដេអូរបស់ KH+ New ដែលមានពូឈ្មោះពូហននិងឈ្មោះជួនគុន្ធាចែកដី 6,000 លោហើយបង់ប្រាក់ $450 ដុល្លារប្រយ័ត្នប្រយែងបាទប្រយ័ត្នប្រយែងសូមប្រុងប្រយ័ត្នបាទសូមប្រុងប្រយ័ត្នព្រោះអាចជាដីរបស់រដ្ឋអីផ្សេងផ្សេងចឹងអត់ទាន់មានដឹងប្រភពថាដីឯ 6,000 លោយើងគុណទៅវាច្រើនដែរណាបាទ450បើប្រមូលបាន6ទៅ 1,000 អ្នកយើងគិតទៅយើងឃើញហើយ450 10អ្នកវាបាន4,500ដុល្លារហើយចូល100អ្នក45,000ដុល្លារបាទដុល្លារណាច្រើនណាបងប្អូនឲ្យលុយប្របាក់រោណាស់ណាលុយប្របាក់រោណាស់សូមផ្សព្វផ្សាយផងប្រាប់តតគ្នាផងប្រុងសូមប្រុងប្រយ័ត្ន